បាទជំរាបសួរពុកម៉ែបងប្អូនបាទនេះបានមកហូបបែបស្រែស្រែទៀតហើយបងប្អូនបាទឃើញល្ហុងនៅផ្ទះនេះមកដើមនឹងបងប្អូននឹងធ្វើអីទេគាត់តែចែកចាយបងប្អូនហ្នឹងបាទម្នាក់មួយផ្លែពីរផ្លែផ្លែពីរផ្លែឥឡូវពីផ្លែបន្តរហូតមកដើមហ្នឹងវាផ្លែផ្លែបងប្អូនបាទក៏ចេញជាសឡមជូរល្ហុងស្រែមកបងប្អូនបាទហើយសល់អា ត្រីពីឡាប់យ៉ាងថ្ងៃមុនហ្នឹងទិញថ្ងៃមុនបាទសល់ហ្នឹងក៏នឹកឃើញតែបញ្ជូនឹងបញ្ជូអីទេរត់ត្រួយ7បានក៏តលឹងតឹងទៀតបងប្អូនបាទធ្លាប់បញ្ជូស្រែតលឹងតឹងជាមួយនឹងលហុកបងប្អូនបងប្អូនណាធ្លាប់ស្លទេបងប្អូនបាទខ្ញុំធ្លាប់តែយកស្លបញ្ជូព្រៃស្លអីបញ្ជូក្រាក់ចឹងទៅបងប្អូនបាទយកមកស្លលហុកបងប្អូនណាលើកទី1ហើយដែលធ្លាប់បញ្ជូតលឹងតឹងជាមួយនឹងលហុកនេះជូស្រែធ្លាប់តែប្រើត្រួយ7 7ទុំអីចឹងទៅ7ខ្ចីចឹងទៅបងប្អូន បាទឥឡូវស្លជាមួយទៅលឹងតឹងម្ដងម្ដងបងប្អូនមករសជាតិយ៉ាងណាដែលល្ហុងវាមកផ្លែនេះស្លអត់អស់បងប្អូនគាត់តែចិត្តមកលិចមកច្រែងធំឥឡូវវាដកទុកខ្លះបាទនេះទៅលឹងតឹងខ្ញុំដាក់មុនឲ្យហើយបងប្អូនបាទដាក់ហើយចាំវាដែតចឹងមកចាំយើងដួសយកមកជ្រុំបងប្អូនបាទជ្រុំចឹងមកវាអត់មានក្របអីទេទៅលឹងតឹងស្រែយើងអូនិយាយបើយើងអត់ជ្រុំទេវាអត់ជូរទេបងប្អូនវានៅងុំនៅហ្នឹងយកមកជ្រុំចឹងទៅចាំយើងទុកចាក់ទៅវិញ បាទពេលយើងស្លដាក់គ្រឿងក្រៅហើយយើងចាក់ទៅវិញស្រួលបាទបងប្អូនបាទដាក់ល្ហុងមកបងប្អូនត្រីចាំដាក់ក្រោយខ្ញុំមើលយើងតពកល្ហុងតិចទៅចាំយើងដាក់កុំឲ្យបែកបាទព្រោះល្ហុងវារឹងដែរបាទដូចពពុះចេញស្អាតបងប្អូនបាទនេះដាក់ម្ជូរលឹងតឹងបញ្ចូលបាទពីរវែកសិនមកបងប្អូនកលោវាមិនជូរអីលោស្ទើជូរទៅអីចាំយើងថែមក្រោយបាទនេះត្រីឡាប់យ៉ាខ្ញុំកាត់ជាពីរពីរអញ្ចឹងបងប្អូនបាទត្រីស្ទើស្ទើទេបាទថែមចេកស្ករទឹកត្រីជំនួយមកបងប្អូនបាទអត់អត់ភ្លេចទេបាទដុំស៊ុបខ្នុរដែរបាទ ដាក់ពីរដុំចឹងមកបងប្អូនថែមរសជាតិរបស់យើងបាទមើលតើរឿងសពប់អីបងប្អូនយើងខោបទុកមកចោលមកពុះសិតមកបាទខោបទុកចឹងមកបាទនេះម្រះព្រៅបេះមុខផ្ទះមកបងប្អូនមកក្តាប់មកបងម្រះព្រៅដើរគ្នាទៅមកយូរហុកនេះបងប្អូនទៀតអើយបាទខែទៅជាក់ជាក់ចេះវាឆ្ងាញ់ជាងគេអាសឡមជូរហ្នឹងបងប្អូនបាទចូលចិត្តដល់ខ្ញុំបាទសពប់អីបងប្អូនយើងអាចបងត្រីបានណាបាទយើងមិនបាច់ដល់ពុះបានដែរបាទយើងសពប់ប៉ុណ្ណឹងអីបាទដាក់ត្រីមក មិនយើងដាក់មកឲ្យក្របចោលមកពុះទៀតបើថាល្មមហើយយើងរួចជាការស្រេចហើយបងប្អូនមកម្ហូបនេះស្រួលធ្វើជាងគេដែរហើយឆ្ងាញ់ជាងគេហ្មងកន្លងជូរបាទម្ហូបខ្មែរយើងមកពុះនេះរួចជាការស្រេចហើយបងប្អូនបាទបងព្រះព្រៅយើងខ្វោកមករួចបាត់ហ่ะបាទម្ហូបនេះអូយបាទបញ្ចូលចិត្តរបស់ខ្ញុំវិញគឺលេខ1ផ្ទះខ្ញុំសឹងស្លសឹងរាល់អាទិត្យហើយបងប្អូនបាទរួចជាការស្រេចបងប្អូនបាទអូសំណងបាទ បាទអរគុណច្រើនបងប្អូនបាទបានទស្សនាវីដេអូម្ហូបសែសែយ៉ាងនេះបងប្អូនបាទតែទំនងបងប្អូនបាទជំរាបជើញមកចូលរួមនៅផ្ទះខ្ញុំបងប្អូន។